បងដែលទិញ Denza ទៅអាចតេស្តជាមួយ microphone ធ្វើការច្រៀងបានព្រោះទិញទៅយើងមាន microphone original របស់ Denza ទៅតែម្ដងព្រោះណាបងបងអាចតេស្តអាចសាកបានណាអញ្ចឹងរបៀបភ្ជាប់ពេលដែលបងបងទិញទៅទី1បើកនេះបើកអានេះទី2តាក់ទងជាមួយនឹងពេលដែលបងបើកកាបូបរបស់ Denza ទៅ គឺមានជាមួយនឹង flash មួយនេះ flash ហ្នឹងនៅទាញយក flash ហ្នឹងបងបងយកមកដោតនៅកន្លែងនេះឃើញទេបងបងនេះខ្ញុំដោតណាអញ្ចឹងរបៀប connect របស់microphone របស់ Denza តាមមួយផ្លែទេគ្រាន់តែយកមកដោតហើយយើងបើកវាមកគឺវា connect auto បន្តិចឯងអត់មានចាំបាច់ទៅបើកអីក្នុង function វានេះគឺអត់ទេហើយបន្ទាប់មកចូលមកកាន់នេះបើក YouTube ក៏បាន Chrome ក៏បានអីក៏បានដែរចាវាយពាក្យខារ៉ាអូខេទៅបងបងអាចតេស្តច្រៀងលេងអីចឹងណាបងបងអញ្ចឹងមកដែលខ្ញុំថតនេះគឺ Denza D9 N9 ក៏មានដែរអញ្ចឹងតើតមួយ Denza វាមាន microphone មកស្រាប់កុំឲ្យបងបងបាក់ទិញជាងកំសាន្តលេង OK អញ្ចឹងអរគុណច្រើនបងបងសម្រាប់បងបងឆ្ងល់ឬក៏ចង់ដឹងព័ត៌មានអីអាច inbox សាកសួរខ្ញុំបានណាបងបង។